ពេលយប់ភ្លើងនេះភ្លឺស្អាតមែនទែនភ្លើងនេះហើយអឺបងប្អូនមើលមុងអីនេះលហែកអស់ហើយខ្ញុំត្រៀមនឹងដូរថ្មីដែរតែយើងគ្រាន់តែមិនទាន់បានដេររួចមុងនេះប្រហែលជាខ្ទង់6 7ឆ្នាំឯងមុងនេះប្រើបានយូរដែរហើយថ្ងៃមិញហ្នឹងចំណាយពេលកន្លះថ្ងៃអឺលាងសម្អាតស្អាតអស់ហើយនេះខាងក្រោមនេះគឺអត់មានអីទេក៏ខ្ញុំលាងស្អាតអស់ហើយស្អែកនឹងចាក់សាបកន្លែងកលុកកលុកនឹងថ្មីទៅអឺយើងធ្វើឲ្យវាដេកស្រួលតិចណាដោយសារតែគោស្រុកភូមិខ្ញុំគឺខ្ញុំចិញ្ចឹមថែប៉ុន្តែវាដេកនៅដីមានប៉ុន្តែយើងដីនឹងក៏ដីស្អាតស្ងួតចឹងទៅឥឡូវស្អែកអឺទិញសំងទិញសាច់ហើយឲ្យចាក់សាបឲ្យវាស្អាតតិចហើយនេះនេះពួកខ្ញុំលាងហើយមួយសាថ្ងៃមិញហ្នឹងវាអត់សូវកក្រិចហ្មងទេបើរត់ដងក៏ក្រិចជាងហ្នឹងគេគេនេះអីគឺមានទឹកនោមគោវាហូរមកពីដកហើយនេះគឺខ្ញុំលាងឡើងសហើយនេះវាស្អាតអស់ ធំធំល្អកូននេះទៅបង្កើតកូនហើយកូនគេទៅដេកនោះអស់ហើយនោះគេដេកគ្នាគេមុងរៀងក្រាស់យើងប៉ះពី3តំណវាយូរដែរហើយធ្វើដូរឲ្យគេស្អាតស្អែកនឹងចាប់ផ្ដើមធ្វើថ្ងៃនេះលាងកន្លែងឲ្យហើយស្អែកចាក់សាបថែមហើយក៏ធ្វើកន្លែងឲ្យស្អាតបន្តិចជារបៀបចិញ្ចឹមកូននៅស្រុកខ្ញុំ។